បាទអឺសួស្តីអ្នកទាំងអស់គ្នាបាទបាទចូលជាមួយបាទខ្ញុំបានម្ដងទៀតហើយបាទគឺ channel Chayan YouTube ទាំងអស់គ្នាបាទអូខេថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ធ្វើការแชร์ចែកជូនអ្នកទាំងអស់គ្នាគឺតកតងពីអឺរបៀបនៃការដឹងថាតើនរណា add យើងមុនជា friend ឬក៏យើង add គេជា friend មុនបាទអូខេអញ្ចឹងខ្ញុំចង់បង្ហាញតកតងពីរបៀបអញ្ចឹងបាទអូខេបាទអញ្ចឹងមានន័យថាអឺខ្ញុំចង់សួរវីដេអូនេះគឺតកតមានថាអាចឲ្យអ្នកទាំងគ្នាដឹងថាណណាជាអ្នក add friend មុនឬមួយក៏យើង add friend ទៅគេមុនឬមួយក៏គេ add friend យើងមុនបាទណា add យើងជា friend មុនបាទអូខេខ្ញុំចង់និយាយអញ្ចឹងអូខេតោះអញ្ចឹងចូលទស្សនាដល់គ្នាណាហើយកុំភ្លេចជួយធ្វើការចុច subscribe channel ខ្ញុំបានមួយផងណាហើយព្រមទាំងចុចរុះសញ្ញាកណ្ដឹងមួយផងដែរណាដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមទៀតកុំភ្លេចចុច like ផងដែរអូខេតោះខ្ញុំចូលទៅកាន់ Facebook មកបាទអូខេអូខេនេះគឺជា Facebook របស់ខ្ញុំបាទអូខេឈ្មោះថាផារ៉តរតសីមាបាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាតើនរណាខ្លះដែលបាន add ខ្ញុំជា friend ឬក៏ខ្ញុំ add គេជា friend មុនបាទចង់នឹងថាតើនរណាគេ add friend យើងមុនបាទណាអូខេជួយអ្នកទាំងអស់គ្នាចូលទៅកាន់ LINE នេះមកអូខេបន្តនេះចូលទៅកាន់ត្រេ3មកបាទអូខេបន្តមកទៀតអ្នកទាំងអស់គ្នា scroll ចុះក្រោមបាទរួចហើយយកពាក្យថា setting privacy បាទអ្នកទាំងអស់គ្នាខ្ញុំចង់បញ្ជាក់ថាបាទសិនជាអ្នកទាំងអស់គ្នាប្រើនៅទូរស័ព្ទ iPhone គឺអាត្រេ3នោះវានៅខាងក្រោមវិញបាទនៅខាងក្រោមវិញហើយបាទប្រើ Android វានៅខាងលើវិញណាអូខេអញ្ចឹងកុំអត់ឆ្ងល់បាទចូលឡើងត្រេ3ហ្នឹងហើយយកពាក្យថា setting privacy បាទ iPhone ក៏ចូលអញ្ចឹងដូចគ្នាដែរហើយអ្នកទាំងអស់គ្នាអូចុះក្រោមបាទរួចហើយយកពាក្យថា activity log អូខេបាទអូខេសម្រាប់ចាំតិចបាទអូខេបងប្អូនបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់ថានេះគឺជាអ្វីដែលមានគេ add ជា friend ឬក៏យើង add គេជា friend មុនចង់និយាយថាកន្លែងហ្នឹងគឺចង់និយាយថាបាទអូខេនេះអ្នកទាំងគ្នាណាអញ្ចឹងអ្នកទាំងនេះចូលទៅកាន់ online នេះកតិកតសុំតោះកតិករីសិនបាទបាទអូខេនេះអ្នកទាំងគ្នាចូលមកដល់ហើយអ្នកទាំងគ្នាឃើញទៅថាកតិករីបាទចុចលើវាមកហើយអ្នកទាំងគ្នាអូចឹងបាទអូ scroll ចុះក្រោមមកវាមានពាក្យថា3បាទគឺ add friend ហើយនឹង remove friend ហើយនឹង send friend request បាទ add friend នេះចង់និយាយថាមានគេ add យើងធ្វើជា friend មកគេបាទអាចយើងធ្វើជា friend មកគេហើយចំណុច send friend request ហ្នឹងបានន័យថាយើង send សុំស្នើធំសុំបាទ send គេជា friend របស់យើងបាទណាអូខេអញ្ចឹងអ្នកទាំងគ្នាចង់ដឹងថាតើតើនរណា add យើង friend មុនខ្លះបាទអូខេអ្នកទាំងគ្នាចូលទៅកាន់កន្លែងបាទ add friend មកនេះបាទរួចហើយអ្នកទាំងគ្នាកន្លែងចុះក្រោមហមបានអូខេអញ្ចឹងខាងលើនេះមាន3អ្នកទាំងគ្នាណាមាន3អូខេបាទគឺមានជា add friend ហើយនឹង clear បាទអញ្ចឹងជាឆ្នាំឆ្នាំរដ្ឋាយើងចង់ដឹងតើតាឆ្នាំបាទទីប្រហែលឆ្នាំប្រហែលប្រហែលដែលគេ add friend ដែលគេ add យើងជា friend មុនណាអញ្ចឹងបាទចំណែក clear នេះគឺបានថាលុបទាំងអស់ហ្នឹងអញ្ចឹងអ្នកនរខ្ញុំបើចុចលើវាទេកាលណាចុចលើវាគឺលុបអស់ហើយមើលឡើងឃើញហើយបាទអូខេអញ្ចឹងឥឡូវខ្ញុំចង់ដឹងថាខ្ញុំចាប់ដើមលេង Facebook គឺចាប់តាំងពីឆ្នាំ2012មកបាទអញ្ចឹងចុចលើវាមក2012មកអូខេ
ហើយយើងទៅមើល2012តើមានអ្នកណាខ្លះដែលគេ add ខ្ញុំជា friend មុនបាទអូខេអូខេនេះបាទឈ្មោះបាទសិទ្ធសុផានរិទ្ធនេះបាទគឺ add ខ្ញុំជា friend មុនបាទគឺគេសុំទៅជា friend អូខេបន្តមកទៀតនេះបាទបូរ៉ាសវណ្ណបាទគឺគាត់ add ខ្ញុំជា friend គឺនៅថ្ងៃទី25ខែធ្នូឆ្នាំ2012បាទគាត់ add ខ្ញុំជា friend មុនបាទមានថាខ្ញុំមិន add គាត់ជា friend ទេគឺគាត់ add ខ្ញុំជា friend មុនបាទចង់និយាយចឹងអូខេអូខេមានទៀតបាទគឺមកយុទ្ធបាទថ្ងៃទី22ខែធ្នូបាទបាទមានច្រើនបាទមានរ៉ាប៊ីសុនបាទរាវុធរីកបាទសរីវុធយីមបាទមានច្រើនបាទអេងរតនៈច្រើននេះទៅបាទអូខេអញ្ចឹងឥឡូវអ្នកទាំងគ្នាខ្ញុំចង់ search នៅឆ្នាំ2018ម្ដងចាស់បាទអូខេ8តាមមានអ្នកខ្លះអាចខ្ញុំជា friend មុនបាទអូខេលីហុងអាចខ្ញុំជា friend បាទតោះមកគឺរ៉ាបាទរ៉ាឆិតបាទសៀវមេងបាទណាហើយនឹងម៉ាទីនម៉ាទីនអាចខ្ញុំជា friend គុងដារិនបាទក៏អាចជា friend មុនដែរអូខេអ្នកទាំងគ្នាបាទអូខេអញ្ចឹងនេះគឺជាវីដេអូតាក់ទងពីការ add friend មុនឬក៏ add friend ក្រោយបានចង់និយាយថាណាខ្លះដែលជាអ្នក add យើងមុនអាចខ្ញុំជា friend មុនណាបាទអូខេហើយអ្នកទាំងគ្នាក៏អាចsearch ខែបានផងដែរបាទគឺខែដែលយើងចូលចិត្តសំទុបមិនខែដែលយើងចូលចិត្តគឺខែដែលយើងចង់ដឹងតើខែហ្នឹងមានអ្នកខ្លះអាចនឹងជា friend បាទឧទាហរណ៍ថាឥឡូវខែ September 2018ថាមានអ្នកខ្លះអាចនឹងជា friend បាទអូខេនេះវ៉ាន់បូរីអាចនឹងជា friend ណាបាទអឺសឹងស៊ីងចិនបាទអាចនឹងជា friend ដែរអូខេបាទណាច្រើនអ្នកនរគ្នាបាទគឺ P បាទវុទ្ធីយិនបាទវុទ្ធីយិនបាទណាពិសិដ្ឋហើយនឹងឡើងមិនអាប់បាទអាចខ្ញុំជា friend មិនដែរផងដែរអូខេអ្នកទាំងគ្នាបាទហើយខ្ញុំបញ្ជាក់តិចណាបាទអ្នកទាំងគ្នាចុចកន្លែងនេះគឺ clear នេះបាទគឺបានថាលុបទាំងអស់ចោលហើយអញ្ចឹងអ្នកទាំងគ្នាលឹកដឹងហើយលឹកដឹងថាណាអាចខ្ញុំជា friend មុនហើយបាទអូខេឬក៏យើង add friend ជាក្រោយគេមុនហើយបាទអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចង់ធ្វើការសរសេរចែកជូនអ្នកទាំងគ្នាណាតកតងពីការដឹងពីរបៀបនៃការ add friend ថាតើអ្នកណា add យើងជា friend មុនឬមកក៏យើង add គេជា friend មុនបាទអូខេតោះអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងហើយវីដេអូខ្ញុំណាសូមជួយធ្វើការចុចបាទ share វីដេអូខ្ញុំបានផងព្រមទាំងចុចរុះសញ្ញាក្តឹងដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមទៀតណាអូខេអរគុណច្រើនចំពោះការទស្សនារបស់អ្នកនេះណាបាយបាយសម្រាប់អរ